ជំនាញសិស្សបងប្អូនទាំងអស់គ្នាដែលជាអាណាព្យាបាលម្ដងទៀតលោកប្រជាជនខ្មែរបានប្រាប់កូនប្រុសរបស់គាត់ថាកូនមិនចាំបាច់ធ្វើជាសិស្សប្រកែក្នុងថ្នាក់ទេកូនធ្វើជាសិស្សដែលមធ្យមទៅបានហើយហើយកុំឲ្យតែបន្ទុកទៀតពេកដូច្នេះកូននឹងមានពេលវេលាគ្រប់គ្រាន់ដើម្បីសិក្សាពីសង្គមខាងក្រៅឲ្យបានច្រើនហើយអ្វីក៏និយាយបែបនេះភាពជោគជ័យរបស់មនុស្សនៅក្នុងថ្នាក់ហ្នឹងបានប្រកែនោះទេតែទាមទារឲ្យមនុស្សមិនត្រ
ដែលអាចដឹកនាំពិភពលោកទាំងមូលនេះសង្គមទាំងមូលនេះឲ្យទៅដល់សេចក្តីសុខឲ្យទៅដល់ភាពមានបានបាន ប៉ុន្តែ ខ្ញុំ និយាយ បែបនេះ មិន មែន មាន ន័យ ថា បើ សិន ជា កូន កូន របស់ បង ប្អូន ទាំង អស់ គ្នា រៀន ប៉កែ ហើយ យើង ឈប់ ឲ្យ គាត់ រៀន ប៉កែ នោះ ទេ ហើយ គាត់ ខប ខិត ខំ ប្រឹង ប្រែង រៀន ខ្ញុំ យក ស្រោប ជាមួយ នឹង លោក ចេក មក ថា យើង ចំណេះ ដឹង ទាំង អស់ មិន មែន កើត ឡើង តែ ក្នុង សាលា ទេ គឺ មាន នៅ ខាង ក្រៅ ជា ច្រើន ដែល យើង ត្រូវ តែ បង្រៀន ពួក គាត់ ឲ្យ គាត់ រៀន សូត្រ ឲ្យ គាត់ ទទួល បាន នៅ ចំណេះ ដឹង ថ្មី ថ្មី ទាំង អស់ នោះ Oke, kapan ខ្ញុំ ក៏ ស្រាប់ ពេល ជាមួយ គ្នា នឹង ខ្ញុំ ក៏ គាំទ្រ ទៅ ដល់ ការ រៀន សូត្រ បាន ប៉កែ ដែរ ហើយ បើ សិន ជា កូន កូន បង ប្អូន រៀន សូត្រ បាន ប៉កែ ហើយ ជា រឿង ល្អ ហើយ អូខេ គ្រាន់ តែ ថា យើង ត្រូវ ចំណាយ ពេល វេលា ជូន គាត់ ទៅ ខាង ក្រៅ ចំណាយ ពេល វេលា ឲ្យ គាត់ អាច មើល ឃើញ សង្គម ខាង ក្រៅ គុំ ទាំង គួយ ចុច iPad ច្រើន ពេក គុំ ទាំង គួយ ចុច YouTube ច្រើន ពេក ដឹង ពី រឿង technology ជា រឿង ល្អ ប៉ុន្តែ ចំណេះ ដឹង ទូ ទៅ មិន មែន មាន តែ នៅ ក្នុង រឿង iPad នោះ ទេ រឿង YouTube នោះ ទេ វា មាន ច្រើន ដែរ ប៉ុន្តែ ពាក្យ ច្រើន អ្វី ដែល គេ filter យក មក ដាក់ នៅ ក្នុង នឹង ហើយ អញ្ចឹង យើង បាន តែ រឿង មួយ ចំនួន ដែល គេ ចង់ ឲ្យ យើង ឃើញ នោះ ទេ ប៉ុន្តែ ភាព ជាក់ ស្ដែង បញ្ហា ជា ច្រើន កើត ឡើង នៅ ក្នុង សង្គម របស់ យើង នេះ គឺ យើង ត្រូវ តែ មើល ដោយ ភ្នែក របស់ យើង ផ្ទាល់ ស្ដាប់ ដោយ ត្រចៀក របស់ យើង ផ្ទាល់ ទើប យើង អាច វិភាគ ហើយ បង ប្អូន ដែល ជា អាណា ព្យាបាល ជា មនុស្ស ធំ ត្រូវ តែ ជួយ គាត់ វិភាគ ឲ្យ ដឹង ថា កន្លែង ណា ត្រូវ កន្លែង ណា ខុស នេះ កន្លែង នេះ គឺ ជា អ្វី ដែល កូន ត្រូវ រៀន សូត្រ ដើម្បី កូន ខ្លាច ជា សហគ្រិន ដ៏ ជោគ ជ័យ កន្លែង នេះ កូន ត្រូវ តែ រៀន សូត្រ ដើម្បី ឲ្យ កូន ខ្លាច ជា អ្នក ដឹក នាំ កន្លែង នេះ កូន ត្រូវ តែ រៀន សូត្រ ដើម្បី ឲ្យ កូន ខ្លាច ជា អ្នក នយោបាយ កន្លែង នេះ កូន ត្រូវ តែ រៀន សូត្រ ដើម្បី ឲ្យ ខ្លាច ទៅ ជា អ្នក ទីផ្សារ ដ៏ ប៉កែ រឿង ទាំង អស់ នេះ វា ពិត ជា ចាំបាច់ ហើយ បើ សិន ជា បង ប្អូន គ្រាន់ តែ ជំរុញ ឲ្យ កុមារ ខ្លាច ទៅ ជា មនុស្ស អ្នក ដែល ពូកែ នៅ ក្នុង ថ្នាក់ តែ គាត់ មិន បាន មាន ចំណេះ ដឹង នៅ ខាង ក្រៅ ចំណេះ ដឹង ទូ ទៅ គ្រប់ គ្រាន់ ទេ គាត់ ធំ ឡើង គាត់ នឹង ខ្លាច ទៅ ជា អ្នក ណា គាត់ នឹង ខ្លាច ទៅ ជា មនុស្ស ម្នាក់ ដែល មិន មាន គំនិត វែង ឆ្ងាយ មិន មាន គំនិត ធុរកិច្ច មិន មាន គំនិត ជា អ្នក ដឹក នាំ ដូច្នេះ គាត់ គ្រាន់ តែ អាច បញ្ចប់ អនាគត របស់ គាត់ នៅ ថ្ងៃ អនាគត ខ្លាច ទៅ ជា មនុស្ស ម្នាក់ ដែល ធ្វើ ការ ឲ្យ គេ តែ ប៉ុណ្ណោះ មិន អាច ខ្លាច ទៅ ជា ថ្កែ គេ មិន អាច ខ្លាច ទៅ ជា អ្នក មាន មិន អាច ខ្លាច ជា អ្នក ដឹក នាំ មិន អាច ខ្លាច ទៅ ជា មនុស្ស ម្នាក់ ដែល ល្បី ល្បាញ ហើយ ធ្វើ ឲ្យ សង្គម នេះ ប្រែ ប្រួល ឈាន ទៅ ដល់ ការ អភិវឌ្ឍ ភាព មាន បាន និង សេចក្តី សុខ បាន នោះ ទេ ការ ដែល យើង ដឹក នាំ ឲ្យ ប្រទេស មួយ ឬ ក៏ ក្រុម ហ៊ុន មួយ ស្ថាប័ន មួយ អាច ជោគ ជ័យ បាន មិន ត្រឹម តែ ត្រូវ ការ ជំនាញ ដែល មាន ដែល យើង រៀន សូត្រ នៅ ក្នុង សាលា នោះ ទេ អញ្ចឹង កុមារ ទៀត សោត ត្រូវ ការ ឲ្យ គាត់ បើក ចិត្ត ឲ្យ ទូលាយ បើក ភ្នែក ឲ្យ ធំ ធំ មើល ឃើញ ពិភព លោក ខាង ក្រៅ នេះ ថា វា យ៉ាង ម៉េច ចឹង មក ជា ស្ត្រី ឲ្យ គាត់ បាន ឆ្លង កាត់ រឿង ទាំង អស់ នេះ រួច ទៅ ហើយ គាត់ មិន មែន ជា សិស្ស ប៉កែ អី ទេ ប៉ុន្តែ គាត់ នៅ តែ ជោគ ជ័យ ប៉ុន្តែ មិន មែន មាន ន័យ ថា អ្នក ដែល រៀន មិន ជោគ ជ័យ គឺ សិត តែ អាច ខ្លាច ជា ស្ត្រី បាន ទាំង អស់ នេះ ទេ ខ្ញុំ សូម បញ្ជាក់ ជូន អញ្ចឹង ហើយ ក៏ មិន មែន មាន ន័យ ថា អ្នក ដែល រៀន ប៉កែ មិន អាច ខ្លាច ជា ស្ត្រី បាន ដែរ តែ គ្រាន់ តែ ផ្សាររ របស់ គាត់ នេះ បង្ហាញ ឲ្យ ឃើញ ថា យើង ត្រូវ តែ ឲ្យ កុមារ ទទួល បាន នៅ ការ រៀន សូត្រ ការ អប់រំ ក្រៅ សាលា បន្ថែម ទៀត មិន អាច ត្រឹម តែ រៀន ប៉កែ ហើយ កុមារ នឹង មាន ជីវិត ជោគ ជ័យ ទៅ ថ្ងៃ អនាគត បាន នោះ ទេ ពិភព លោក នេះ ធំ ទូលាយ ណាស់ ទាមទារ ឲ្យ ពួក គាត់ ត្រូវ តែ បើក ចិត្ត ឲ្យ ទូលាយ ដើម្បី អភិវឌ្ឍ ខ្លួន គាត់ ឲ្យ ខ្លាច ទៅ ជា មនុស្ស ម្នាក់ ដែល ជោគ ជ័យ ខ្លាច ជា អ្នក ដឹក នាំ គេ សម្រាប់ ថ្ងៃ អនាគត ហើយ ខ្ញុំ ជឿ ជាក់ ថា អាណា ព្យាបាល ទាំង អស់ គ្នា ពិត ជា ចង់ ឃើញ កូន ខ្លួន ឯង មាន អនាគត វែង ឆ្ងាយ មិន អាច ត្រឹម តែ បញ្ចប់ ជីវិត ខ្លាច ទៅ ជា មនុស្ស អ្នក ដែល ប៉កែ បញ្ចប់ សញ្ញាបត្រ នៅ បន្ទុក ដ៏ ប៉កែ A ទាំង អស់ ពី សាកល វិទ្យាល័យ ដ៏ ធំ មួយ ល្បី ល្បាញ នៅ លើ ពិភព លោក ឬ ក៏ នៅ ក្នុង ស្រុក ប៉ុន្តែ មិន មាន គំនិត បង្កើត ច្នៃ ប្រឌិត ឬ ថ្មី ថ្មី ដែល ធ្វើ ឲ្យ ផ្លាស់ ប្ដូរ ពិភព លោក នេះ ហើយ គាត់ ខ្លាច ជា អ្នក ដឹក នាំ ឬ ក៏ អ្នក មាន ឬ ក៏ អ្នក នយោបាយ ដ៏ ល្បី ល្បាញ ដែល អាច ជួយ ពិភព លោក នេះ ឬ ក៏ ប្រទេស យើង បាន ទេ សូម អរគុណ